វិធីក្នុងការប្រើប្រាស់មុខងារវាស់ចង្វាក់ជីពចរអនុញ្ញាត log in និងធ្វើការដំណើរការកម្មវិធីបើកទាំងដំបូងរបស់កម្មវិធី Huawei Health រួចចុចលើរបារ Heart ជ្រើសរើសយកមុខងារ Pulse Wave Arrhythmia Analysis រួចចុច Agree ចុច Activate ដើម្បីដំណើរការកម្មវិធីចាប់ផ្ដើមធ្វើការវាស់ដោយចុចប៊ូតុងក្រោមខាងលើនាឡិកាដៃរបស់លោកអ្នកចុចលើមុខងារ Pulse Wave Arrhythmia Analysis ឬចុច Measure ដើម្បីចាប់ផ្ដើមវាស់ក្នុងកំឡុងពេលវាស់ត្រូវសម្រាកនិងដាក់ដៃនៅលើផ្ទៃរាបស្មើបន្ទាប់ពីវាស់ចប់នាឡិកានឹងបង្ហាញទិន្នន័យចុច OK ហើយអោសឡើងលើដើម្បីបង្ហាញនៅលទ្ធផលប្រចាំថ្ងៃរបស់លោកអ្នកក៏អាចបើកនៅមុខងារវាស់ដោយស្វ័យប្រវត្តិផងដែរទៅចូលទៅកាន់ផ្ទាំងដំបូងរបស់កម្មវិធី Huawei Health រួចចុចលើរបារ Heart ចុចលើមុខងារ Pulse Wave Arrhythmia Analysis រួចជ្រើសរើសយក option ដែលនៅជ្រុងខាងលើចុចលើ Automatic Measurement រួចចុចបើកមុខងារនេះដើម្បីឲ្យនាឡិកាធ្វើការវាស់ដោយស្វ័យប្រវត្តិ